ហើយឲ្យវាយទឹកកបោនេះក៏អញ្ចឹងដែរបងប្អូនទឹកកបោលាយតែមិនស្រួលវាយវាអត់ឡើងទៀតដើមពេកក៏វាយវាមិនឡើងវាយម្ដងពីរដងទាល់ក្រាស់ឲ្យខាត់វាយឲ្យខាត់វាយឲ្យខាត់ទាល់តាលងបងមិនតើបើថាវាយស្ដើងក៏ខាត់អត់អាលងដែរវាវាអត់ចិត្តវាយខាត់វាយខាត់វាយទាល់តាលងហ្នឹងបងប្អូនមិនស្រួលអីវាយរួចឲ្យខាត់ខាត់ឲ្យនៅគ្រឿងវាយទៀតវាយទៀតឲ្យខាត់ទៀតអឺចឹងបានថាបងប្អូនគាត់តែមើលហ្នឹងដូចជាចែករំលែកឲ្យបងប្អូនអ្នកណាចង់ចេះហ្នឹងម្នាក់តែគ្រាន់តែបានតាមដានមើលអ្នកចម្លាក់ហ្នឹងចេះមែនហ្នឹងអ្នកខ្លះមានដងមានអីគាត់តែមើលចេះហើយតែធ្វើរបៀបបាច់បានស្អាតធ្វើរបៀបមិនបានស្អាតហ្នឹងគាត់តែឃើញចេះបដ ாய் ហ្នឹងចំពោះអ្នកមានដងចេះរូបចម្លាក់ទេតែអត់អ្នកមានដងថ្ងៃទេបងប្អូនអើយខ្ញុំបានបងប្អូនជួយគ្រប់គ្រងរូបចម្លាក់ទៅមានពឹងណាទេមានពឹងបងប្អូននឹងហើយស្អាតស្អាតអីហ្នឹងក៏នៅលើមាត់បងប្អូនបងប្អូនពេញចិត្តហើយនឹងបានកាក់លុយបានកាក់ទៅបើបងប្អូនមិនពេញចិត្តហ្នឹងស៊ីអំបិលហើយរកអីស៊ីបានឡហើយខ្ញុំខំប្រិតព្រៀងតែធ្វើទៅយូរណាបងប្អូនរឿងឲ្យតែមកស្អាតហ្នឹងយូរមិនងាយទេ